ខ្ញុំកណាសូមក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់ព្រះអង្គនិងជម្រាបសួរចំពោះលោកជីលោកតាបងប្អូនទាំងអស់ដែលតែងតែទស្សនាខ្សែវីដេអូរបស់ខ្ញុំប្រកាន់ណាខ្ញុំបាទនៅក្នុងថ្ងៃនេះផងដែរគឺខ្ញុំកណាខ្ញុំបាទសូមបន្តនៅមេរៀនរបស់យើងជាបន្តទៀតគឺនៅក្នុងធម្មសភៅប្រជុំកងធរថ្នាក់ត្រីពួក3គឺចូលដល់អបណ្ណកបដិបទាការប្រណិប័តខុសណា3យ៉ាងណាការប្រណិប័តខុស3យ៉ាងនោះតើខុសយ៉ាងម៉េចណាខុសទៅលើអីខ្លះណាការប្រណិប័តខុសហ្នឹងតែខុសយ៉ាងម៉េចខ្លះដែលយើងថាការប្រណិប័តខុសនោះណាព្រោះយើងធ្លាប់ឮតាការប្រណិប័តត្រូវដល់ពេលប្រណិប័តខុសអញ្ចឹងរៀងប្លែកណាទី1គឺសម្រួមណាសំទោសការប្រណិប័តមិនខុសណាការប្រណិប័តមិនខុសដាក់ក៏ប្លែកបន្តិចណាការប្រណិប័តមិនខុសណាប្រណិប័តមិនខុសនោះគឺប្រណិប័តត្រូវណាទី1អន្ត្រីការសម្រួមណាអន្ត្រីសង្វរៈហ្នឹងការសម្រួមអន្ត្រីសម្រួមអន្ត្រីនិយាយដល់អន្ត្រីយើងស្គាល់ហើយអន្ត្រីណាមានន័យថាភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តណាមិនឲ្យសោមនស្សនិងទោមនស្សក្នុងវេលាដែលឃើញរូបស្ដាប់សំឡេងធំក្លិនឬក៏រសឬក៏ប៉ះពាល់ដោយកាយនិងធម្មារម្មណ៍ធម្មារម្មណ៍ណាដល់ចិត្តហ្នឹងអញ្ចឹងអន្ត្រីប្រែថាម៉េចអន្ត្រីធម្មជាតិដែលធ្វើណាភាពនៃខ្លួនហ្នឹងឲ្យធំក្រៃក្រៃលែងណាធំក្រៃលែងហើយធំនឹងធំយ៉ាងម៉េចណាធំតាមតួនាទីនីមួយនីមួយដូចជាភ្នែកឃើញរូបណាភ្នែកឃើញនៅរូបណាត្រចៀកណាស្ដាប់សំឡេងច្រមុះធំក្លិនអណ្ដាតធំក្នុងការភ្លក់រសជាតិឯការប៉ះពាល់កាយណាចិត្តនឹងនឹកសន្សំនៅអារម្មណ៍ជាដើមណាអន្ត្រីនេះធំក្នុងតួនាទីណាណាតាមតួនាទីអញ្ចឹងបើសិនជាគេយកភ្នែកទៅស្ដាប់នឹងវាមិនកើតទេហ្នឹងហើយអញ្ចឹងភ្នែកធំក្នុងការមើលបាទក្នុងការមើលអញ្ចឹងបទថាអន្ត្រីសង្វរៈនេះរៀបរាប់មកនោះគឺដល់ការសម្រួមដោយការប្រុងប្រយ័ត្នណាការប្រុងប្រយ័ត្នបានដល់ការប្រុងប្រយ័ត្ននៅអន្ត្រីទាំង6គឺមិនឲ្យទោសតូចទោសធំនឹងកើតឡើងណាទី1ទី2ភោជនេមតញ្ញតាស្គាល់ប្រមាណក្នុងការបរិភោគស្គាល់ប្រមាណក្នុងការបរិភោគបរិភោគតែល្មមមិនច្រើនពេកមិនតិចពេកព្រោះថាអាហារនឹងច្រើនពេកទៅក៏វាហែលហល់តិចពេកទៅក៏មិនកើតណាប្រកបការងារវាអត់កើតទេការបរិភោគអាហារតិចហ្នឹងក៏ហេលហល់មហេតុមហាតអីផ្សេងផ្សេងហ្នឹងធ្វើការអត់កើតទេណាធ្វើការអត់កើតណាអញ្ចឹងដូចថាមិនគេថាការស្គាល់ប្រមាណ3នោះទី1បរិយោយេសមត្តនមត្តាដឹងប្រមាណក្នុងការស្វែងរកណាដឹងប្រមាណក្នុងការស្វែងរកឲ្យទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានបដិកៈហមត្តាដឹងប្រមាណក្នុងការទទួលដឹងប្រមាណក្នុងការទទួលហ្នឹងហើយបើសុខភាពយើងទទួលបានប៉ុណ្ណាយើងយកប៉ុណ្ណឹងណាកុំឲ្យវាលើសលួសពេកណាបរិភោគមតញ្ញមត្តាស្គាល់ប្រមាណក្នុងការបរិភោគក្នុងការប្រើប្រាស់អីរបស់ផ្សេងផ្សេងហ្នឹងគឺ យើងក៏ប្រយ័ត្នប្រយែងដែរឲ្យដឹងខ្លួនឯងអីចឹងទៅណាឲ្យដឹងខ្លួនឲ្យដឹងខ្លួនថាយ៉ាងម៉េចយ៉ាងណាអញ្ចឹងណាណាកុំឲ្យថាចេះតែប្រើចេះធ្វើទៅណានេះអឺការដឹងប្រមាណការដឹងប្រមាណការស្គាល់ប្រមាណនេះដឹងថាយើងកំពុងតែរៀនសូត្រក៏យើងប្រឹងប្រែងស្វិតស្វែងក្នុងការរៀនសូត្រកុំឲ្យបដែតបដោយពេលវេលាអីចឹងណាហ្នឹងហើយទៅទី2ទី3ជាកនយុគៈណាប្រកបដោយការព្យាយាមណាភាពភ្ញាក់រលឹកណានៅសេចក្តីសម្រេចអរិយាបថដេកដើរឈរអង្គុយមានសតិសម្បជញ្ញៈហ្នឹងហើយរលឹកឲ្យបានឆាប់ដឹងរុះរាន់ណាកុំឲ្យអន់អីចឹងដែលប្រពក្នុងការព្យាយាមការព្យាយាមចិត្តបរិសុទ្ធឲ្យចាក់នៅនិវរណធម៌ហ្នឹងហើយការនៅនិវរណធម៌ហ្នឹងអញ្ចឹងឲ្យមានជាកនយុគៈភ្ញាក់រលឹកជានិច្ចណាភ្ញាក់រលឹកជានិច្ចទៅតែម្ដងអញ្ចឹងការលើកយកនៅកងធរពួក3មកប៉ុណ្ណេះក៏ដល់មាននឹងបញ្ចប់ប៉ុណ្ណេះហើយលើខ្វះយ៉ាងណាក៏សូមខន្តីនឹងអភ័យទោសណាហើយយើងនឹងបន្តមេរៀនទៅខាងក្រោយទៀតតកតងនឹងបញ្ញកិរិយាវត្ថុណានៅមេរៀនខាងក្រោយទៀតណាសូមអរគុណសូមអរគុណសូមអនុមោទនា។